ជម្រាបសួរបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីមួយទៀតរបស់ខ្ញុំបាទនៅពេលនេះសូមបង្ហាញជូនអំពីសកម្មភាពច្រូតស្មៅទុកឲ្យគោស៊ីរបស់បងប្អូនប្រជាពលរដ្ឋដែលរស់នៅភូមិដំណាក់ត្រប់ឃុំតលោស្រុកតលោសែនជ័យខេត្តអពោសាត់ជារៀងរាល់ឆ្នាំបន្ទាប់ពីសាបព្រោះស្រូវហើយបងប្អូនប្រជាកសិករនៅក្នុងភូមិនេះគឺគាត់មានការងារបន្ថែមមួយទៀតគឺបាទស្វែងរកស្មៅឬក៏ច្រូតស្មៅទុកឲ្យគោស៊ីដោយសារតែរដូវវស្សាបងប្អូនប្រជាកសិករគឺគាត់ចាប់ផ្ដើមធ្វើស្រែអញ្ចឹងហើយធ្វើឲ្យដីវាលឬក៏ទីវាលដែលសម្រាប់ខ្វៀលគោខ្វៀលក្របីហ្នឹងគឺមានភាពតូចចង្អៀតអញ្ចឹងហើយទាមទារឲ្យបងប្អូនប្រជាកសិករយើងគឺស្វែងរកស្មៅទុកឲ្យគោស៊ីជាក់ស្ដែងដោយគាត់ទាំងពីរនេះអញ្ចឹងបាទគាត់គឺកំពុងតែស្រូតឆ្មៅទុកឲ្យគោស៊ីដោយសារតែគាត់ចិញ្ចឹមគោ5ទៅ6ក្បាលដែរអញ្ចឹងណាអញ្ចឹងទៅទាមទារឲ្យគាត់បានស្វែងរកស្មៅបាទក្នុងមួយថ្ងៃហ្នឹង2ដងបាទគឺព្រឹកម្ដងហើយល្ងាចហ្នឹងម្ដងបើមិនអញ្ចឹងទេគឺគោអត់មានអីស៊ីទោះបីជាស៊ីក៏អត់គ្រប់គ្រាន់ដែរបើសិនជាម្ចាស់អត់ប្រឹងប្រែងស្វែងរកអញ្ចឹងណាបាទអញ្ចឹងទៅក្រៅពីធ្វើស្រែចម្ការបងប្អូនប្រជាពលរដ្ឋនៅភូមិនេះដើម្បីទប់ទល់ជីវភាពគឺគាត់មានការចិញ្ចឹមសត្វបន្ថែមអញ្ចឹងណាបើមិនអញ្ចឹងទេបាទអាចនឹងមានភាពខ្វះខាតផ្នែកជីវភាពអីជាដើមហើយការជ្រូកស្មៅរបស់គាត់នឹងបាទឃើញថាញាប់ដៃញាប់ជើងមែនទែនហើយសូម្បីតែសត្វចិញ្ចឹមគាត់មួយទៀតហ្នឹងក៏មកជួយមើលជួយអីដែរបានជាគ្នាអញ្ចឹងណាបងប្អូនបាទហ្នឹងហើយបងប្អូនទាំងអស់គ្នាហើយសូមជម្រាបជូនបន្ថែមបន្តិចបាទជារៀងរាល់ឆ្នាំបាទបងប្អូនពជាបរដ្ឋនៅក្នុងភូមិនេះគឺស្វែងរកស្មៅទុកឲ្យគោស៊ីឬក៏ក្របីស៊ីគឺនៅឆ្ងាយឆ្ងាយមែនតើដោយសារតែនៅជិតភូមិជិតផ្ទះហ្នឹងរៀងខ្វះស្មៅអញ្ចឹងណាបាទអញ្ចឹងអ្នកខ្លះគាត់ដល់ជើងភ្នំអីជាដើមបាទបានស្មៅទុកឲ្យគោស៊ីបាទដល់ឆ្នាំ2024នេះបាទនៅតាមស្រែជាពិសេសគឺតាមភ្លឺតែម្ដងបងប្អូនគឺសម្បូរស្មៅអញ្ចឹងគឺជាឱកាសមួយដែលល្អសម្រាប់បានដែលគាត់ចិញ្ចឹមគោក្របីអញ្ចឹងណាគឺគាត់មិនបាច់ទៅណាឆ្ងាយទេគឺនៅតែក្បែរផ្ទះនៅតាមស្រែក្បែរផ្ទះហ្នឹងគឺអាចជ្រូកស្មៅទុកឲ្យគោឬក៏ក្របីស៊ីហ្នឹងគឺបានងាយស្រួលគឺគាត់មិនត្រូវមិនហត់នឹងចំណាយពេលច្រើនដែលខុសពីឆ្នាំមុនគឺត្រូវចំណាយពេលច្រើនហើយយូរទៀតទៅដល់ជើងភ្នំព្រឹកចេញបាទថ្ងៃត្រង់ពីបាយហ្នឹងចូលវិញហើយខ្លះហ្នឹងបានមួយករុងឬក៏ពីរករុងអីហ្នឹងគឺអស់ហើយបាទដោយសារតែឆ្ងាយអីអញ្ចឹងណាប៉ុន្តែឆ្នាំនេះគឺកាត់សម្គាល់ឃើញថាស្មៅដុះច្រើនហើយល្អហើយខ្ចីទៀតអញ្ចឹងទៅបាទបងប្អូនប្រជាកសិករគាត់ងាយស្រួលក្នុងការរកឲ្យច្រូតទុកឲ្យគោស៊ីបាទអញ្ចឹងគឺបានន័យថាគឺវិសេសវិសាលមែនតែនបាទហើយគាត់កំពុងតែញាប់ដៃញាប់ជើងហើយបើយើងនិយាយអំពីទេសភាពវិញគឺស្រស់ស្អាតណាស់បងប្អូននៅខែវស្សាបាទរុក្ខជាតិនានាមិនថាតូចមិនថាធំទេគឺដុះលូតល្អមែនតែនហើយជាពិសេសនេះគឺស្មៅនេះតែម្ដងណាបងប្អូនហើយគោដឹងតែឆ្ងាញ់មាត់ហើយនៅពេលដែលបានស្មៅរាងខ្ចីខ្ចីលហកបែបនេះណាបាទបងប្អូនទាំងអស់គ្នាឃើញថាគាត់គឺកំពុងតែបាទញាប់ដៃមែនតែនបាទក្នុងការច្រូតស្មៅបានគឺពីមកកាដៀវទៅមកកាដៀវគឺអត់បងអង្គទេបាទសិនជាបងអង្គអាចនឹងច្រូតមិនទាន់ពេលវេលាអញ្ចឹងណាបងប្អូនបាទដោយសារតែល្ងាចទៅហើយហើយអញ្ចឹងទៅបាទប្រញាប់ទៅដាំបាយដាំទឹកឲ្យកូនចៅហូបទៀតគឺត្រូវតែញាប់ដៃញាប់ជើងឥឡូវនេះឃើញថាគាត់បានច្រូតស្មៅបានច្រើនគួសមហើយអញ្ចឹងទៅ
ក៏បានយកករងដើម្បីច្រកស្មៅបានដើម្បីឲ្យឆាប់ពេញហើយអាងទៅត្រឡប់ទៅផ្ទះវិញអញ្ចឹងណាបើឃើញថាគាត់បានមិនថាជាការច្រូតស្មៅទេបានសំបីតែយកស្មៅយកទៅដាក់នៅក្នុងកោរងនឹងក៏ត្រូវទៅទៀមទីឲ្យគាត់ញាប់ដៃញាប់ជើងដែរបងប្អូនបើសិនជាអត់ញាប់ដៃញាប់ជើងទេអាចគោនឹងក្លៀនបាទស្រែកយំហៅម្ចាស់ឲ្យដាក់ស្មៅឲ្យអញ្ចឹងណាបងប្អូនទាំងអស់គ្នាហើយឃើញថាសកម្មភាពនៃការច្រកស្មៅចូលកោរងបាទនៅពេលនេះឃើញថាបាទចិត្តពេញឲ្យបងប្អូនក៏បណ្ដៃគាត់នៅចូលស្មៅបន្ថែមទៀតដែរដើម្បីបង្ការក្រៃលោស្មៅដែលគាត់បានច្រូតមុនហ្នឹងបាទច្រកទៅវាអត់ពេញក្រុងឬក៏អត់ណែនអញ្ចឹងណាគឺគាត់ត្រូវធ្វើការច្រូតបន្ថែមទៀតដើម្បីឲ្យបានពេញក្រុងបានណែនក្រុងអញ្ចឹងណាបងប្អូនបាទបងប្អូនទាំងអស់គ្នាឥឡូវនេះសូមបញ្ចប់វីដេអូរបស់យើងត្រឹមតែប៉ុណ្ណេះបាទហើយក៏អរគុណមែនទែនចំពោះបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះបាទតាំងពីដើមរហូតទៅដល់ចប់ហើយយើងនឹងជួបគ្នានៅវីដេអូក្រោយៗទៀតអរគុណច្រើនជម្រាបលាបាយបាយ